នេះគឺជា setting មួយចំនួនដែលអ្នកគ្នាគួរតែដឹងអំពី Minecraft setting ទី1ចុចទៅកាន់ពាក្យ setting នេះហើយបន្ទាប់មកចុចពាក្យថា game scroll ទៅក្រោមរកពាក្យបេតុងមួយដែលមានឈ្មោះថា keep inventory មកហើយអ្នកគ្នាគ្រាន់តែចុចបើកវាមកហើយ setting មួយនេះនៅពេលដែលយើងបើកវាហើយយើងស្លាប់ឧទាហរណ៍ថាខ្ញុំចូល lava នេះអញ្ចឹងនៅពេលដែលយើងស្លាប់គឺរបស់របរនៅក្នុងខ្លួនយើងគឺអត់បាត់ទេដូចខ្ញុំចុច respawn សារថ្មីនេះអញ្ចឹងគឺខ្ញុំកើតមកគឺរបស់របរនៅក្នុងខ្លួនខ្ញុំទាំងអស់តែម្ដងគឺវាអត់បាត់សូម្បីតែមួយគឺអាហ្នឹងគឺវាលក្ខណៈពិសេសរបស់វាគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាប្រហែលជាដឹងហើយថានៅពេលដែលអ្នកគ្នាចូល game មកហ្នឹងគឺវាតែងតែមានអាពលឺនេះហ្នឹងគឺវានៅលើ block គឺវាអត់សូវ high solo តែម្ដងហើយដើម្បីដូរវាចេញដូរជាមួយនឹង Java ហ្នឹងគឺគ្រាន់ចូលទៅកាន់ setting មកបន្ទាប់មក scroll រកពាក្យថា video នេះមកបន្តមកទៀតអ្នកគ្នាសូមចុចបើកពាក្យថា outline selection នេះមកអ្នកគ្នានឹងបាន mode ថ្មីអីដែលវាគឺជាប្រភេទ outline ពណ៌ខ្មៅដែលដូចជាមួយនឹង Java អាចមើលបានគឺវារៀង ISO M ជាងអាដើមផងដែររបៀបទី3នេះគឺអ្នកគ្នាប្រហែលជាដឹងច្រើនហើយគឺរបៀបយកបេតុង F5 នៅពេលដែលអ្នកគ្នាចុចទៅកាន់ setting ហើយចុចពាក្យថា touch នេះមកហើយអ្នកគ្នាមើលទៅ scroll ទៅក្រោមតិចទៅនឹងឃើញជាមួយនឹងពាក្យថា show camera នេះហើយអ្នកគ្នាគ្រាន់តែបើកវាទៅគឺអ្នកគ្នានឹងមានបេតុង F5 ចុចទៅមុខទៅក្រោយដូចជាមួយនឹង Java អញ្ចឹង setting ទី4នៅពេលដែលអ្នកគ្នាចុចទៅកាន់ setting ហើយអ្នកគ្នាចុចទៅកាន់ពាក្យថា touch នេះមកហើយអ្នកគ្នាសូមចេះរើសពាក្យមួយដែលមានឈ្មោះថា page block នេះមកអ្នកគ្នានឹងឃើញជាមួយនឹងគូ4ជ្រុងមួយហើយដែលនៅគិនកន្លែងអូសយើងដើរនេះដោយវាមានមុខងារសំខាន់ខ្លាំងមែនតើនៅពេលដែលអ្នកគ្នាចង់បានប្លុកអីមួយហ្នឹងគឺគ្រាន់តែចុចលើវាហើយប៉ះប្លុកដែលយើងចង់បានហ្នឹងទៅគឺវានឹងឲ្យប្លុកហ្នឹងតែម្ដងគឺវាពិតជាសំខាន់ខ្លាំងមែនតើអាចមើលបានគឺពិតជា M SRAM តែម្ដងយេអូខេវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបើសិនមកអ្នកគ្នាចូលចិត្តអ្នកគ្នាកុំភ្លេចចុចមេដៃមេជើងឲ្យម្នាក់មួយផងឥឡូវមានតែប៉ុណ្្នឹងទេបាយ